ជាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមនិងស្ដាប់នៅរព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាននាំមករកប្រិយមិត្តមកជួបអត្ថបទព័ត៌មានថ្មីមួយមានចំណងជើងថាពិតជាផ្អែមហែមនិងមានសុភមង្គលមែនលោកព្រាបសុវត្ថិរៀបចំខួបកំណើតជូនភរិយានិងពាក្យជូនពរយ៉ាងមានអត្ថន័យតែមុននឹងចូលដល់អត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel ខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតប្រិយមិត្តប្រកាសជាដឹងហើយថាលោកព្រាបសុវត្ថិជាតារាចម្រៀងដែលមានសម្លេងពីរោះប្រជាប្រិយភាពរស់រាយរាក់ទាក់ទឹកមុខញញឹមរហូតជាពិសេសលោកព្រាបសុវត្ថិគឺជាតារាចម្រៀងដែលគ្មានរឿងអាស្រូវស្នេហានិងស្រឡាញ់គ្រួសារនិងកូនកូនលោកគឺជាតារាចម្រៀងគំរូក្នុងចិត្តរបស់បងប្អូនខ្មែរជាច្រើននិងមានចម្រៀងជាច្រើនបទបំពេរអារម្មណ៍ទស្សនិកជនជាច្រើនឆ្នាំចាងាកមកពេលនេះលោកព្រាបសុវត្ថិបានបង្ហោះរូបភាពដ៏មានសុភមង្គលក្នុងគ្រួសារដោយគាត់បានរៀបចំពិធីខួបកំណើតឲ្យភរិយាជាទីស្រឡាញ់របស់គាត់នឹងមានការចូលរួមពីកូនប្រុសទាំង3របស់គាត់ដោយគាត់បានសរសេរពាក្យជូនពរថាជូនពរអូនមានសុខភាពល្អមានក្តីសុខពេញមួយជីវិតចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតពីអត្ថបទរបស់លោកព្រាបសុវត្ថិសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា